សំលឹងមើលមេស្រែងប្រផិនដីរួក្នុងនរោអវិជ័យឈឺចាប់ខ្លោចផ្សើស្វាមីមានត្រឹមឈ្មោះចិត្តសងបាបគ្មានមេត្តារួក្នុងលោកាយល់តែភាពងងឹតជីវិតជួបទុកដូចមេស្រអប់រួដននោះស្លំស្គតតែទឹកណែត្រាគ្រួសារនិងរីប្រប្រឹងគ្នារួមវេទនាគ្មានក្តីសុខសានអរគុណមនុស្សនេះតែនៅក្បែរគ្នារាល់វេលាពេលដែលមានទុក្ខនេះជីពន្លឺចាន់ពេលថ្ងៃអស់ទៅគូនមិនខ្លាចណាយហត់នឹងបញ្ហានាងឲ្យខ្ញុំប្រឈរតវ៉ានឹងព្រមលីខិតមិនកាត់ខ្លួនអើយស្នាមញញឹមជាម្ចាស់តូចរបស់អ្នកណាអ្នកចង់ហូបអីអ្នកប្រាប់ខ្ញុំមកព្រោះថាបងធំគាត់បានដាំផ្ញើខ្ញុំឲ្យខ្ញុំធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ឲ្យម្ចាស់តូចពិសាស្អីគេទាំងអីវ៉ាន់ទាំងវលីយកចេញទៅណាពួកឯងនេះដូចជាថ្លាំធប់ឲ្យហើយណាហើយពេលនេះមានរ៉ាគេណាណាគេថាលោកស្រីម៉ាស់ដោះក៏បានប្រាប់ថាឲ្យយកសម្លៀកបំពាក់ខ្លះរបស់ម្ចាស់តូចព្រោះនៅនាងម្ចាស់ឈឺធ្ងន់ងើបមិនរួចទេក៏សម្រេចចិត្តថាស្នាក់នៅទីនោះម្ដងសោះសិនទៅមានន័យថាម៉េចចង់នៅក៏នៅចង់តែទៅចឹងឯងទាំងច្បាយទាំងកូនឈ្នួលសួរតែឈ្មោះទាំងអស់ពួកឯងរត់ថ្ងៃនេះណាដូចជាមើលរំលោះក្បាលយើងនឹងម្ចាស់ប្រុសវិញហើយ
ចាំមើលតែម្ចាស់ប្រុសគាត់មកវិញណាយកនឹងប្រាប់ឲ្យគាត់កាត់លុយពួកឯងអស់ចាំមើលតែពួកឯងនេះវាខ្លាំងដល់ពេលណាទៀតឲ្យពួកវាចេញទៅថ្ងៃក្រោយកុំត្រឡប់មកវិញអសោះហើយចាក់សារផងលើកក្រោយសំបីតែបញ្ជាខ្វះគុំមកចំហៀងក៏យើងមិនដាច់យកជិះទៅដែរឡងអត់ចាអ្នកស្រីហើយនៅស្លើដល់ណាទៀតមិនក៏មិនឆាប់យកចេញខ្ញុំមកប្រញាប់ចាក់សារបាទយានយេក្តៅក្តៅកាហ្វេឈួយឈួយបណ្ដាលឯចាអរគុណដានៀងយ៉ាងម៉េចហ្នឹងមិនដែលឃើញប្រុសស្អាតមែនទេប្រុសស្អាតធ្លាប់ឃើញតែប្រុសរលាមមិនដែលជួបទេមើលតែអ្នកនាងរស់រាយដល់ហើយអញ្ចឹងតើមិនលក់ដាច់បែបហ្នឹងហេធ្វើអីណាអូសំទោសគឺឃើញមុខអ្នកនាងប្លាក់ហ្នឹងណាហើយក៏ចង់ជួបឲ្យប្លាក់អេបែបមកស្ដីឲ្យគេទៅវិញចាអរគុណប៉ុន្តែថ្ងៃក្រោយធ្វើប្រាប់មុនផងសូគេត្រៀមខ្លួនបើមិនអញ្ចឹងទេក្រែងលោត្រូវពីបិដៃអីអញ្ចឹងណាអូនេះអ្នកនាងនិយាយបែបនេះប្រហែលជាចេះក្បាច់គុណឯងមើលទៅប៉ុន្តែមានអីល្អតាចេះក្បាច់គុណក៏ល្អអាចការពារខ្លួនបានអ្នកនាងចេញគួយសិនទៅអរគុណឯងយីចឹងលោកមានត្រូវការអីបន្ថែមទៀតអត់ដូចជានំក៏មានកាហ្វេក៏មានប៉ុន្តែនៅខ្វះអ្នកអង្គុយកណ្ដោមានប៉ុន្តែឈ្នួលថ្លៃបន្តិចខ្លាចតែលោកមិនហ៊ានជួលរឿងអីដែលមិនហ៊ានគឺហ៊ានមួយនាទីប្រហែលដែរគឺគ្រាន់តែចង់មានគ្នាមកជជែកលេងគឺខ្ញុំមានរឿងចង់ប្រាក់អ្នកនាងប៉ុន្តែតើតើអ្នកនាងទំនេរណាបើសិនជារវល់ចាំពេលក្រោយក៏បានចាពេលក្រោយហ្មងអើយពួកអីឥឡូវនេះខ្ញុំរវល់ណាស់ដូចលោកបានឃើញអញ្ចឹងនៅច្រើនដល់ហើយព្រោះថ្ងៃនេះចុងសប្តាហ៍ហ៎បាទគឺខ្ញុំដឹងតាបើសិនជាមិនរវល់ដល់ថ្នាក់នឹងទេមុខអ្នកនាងក៏មិនប្រឡាក់ដែរប៉ុន្តែគឺថាឥឡូវដូចជាស្អាតជាងមុនដល់ហើយនេះស្អីគេចេះចឹងខ្ញុំសុំទៅធ្វើការបន្តហើយThank you.
បើសាកខ្ញុំជួបគ្រោះថ្នាក់ធ្លាក់ពីលើកម្មចដាឬរឿងដែលខ្ញុំចូលមន្ទីរពេទ្យពួកខ្ញុំបន្តែបតបគ្នាជាមួយនឹងអតីតស្វាមីរបស់ខ្ញុំតែសារតែខ្ញុំតន់គេមានស្អីនៅស្ថានភាពខ្ញុំឈឺចាប់ខ្លាំងខ្ញុំក៏បន្តែបតបជាមួយនឹងគេរហូតដល់ជើងដួលធ្លាក់ពីលើកម្មចដាកូនខ្ញុំក៏ត្រូវស្លាប់ស្បងក៏ត្រូវកាត់ចោលដើម្បីជួយសង្គ្រោះជីវិតខ្ញុំពួកគាត់មានកូនស្រីតាម្នាក់គត់តែជាបេះដូងថ្លើមប្រមាត់របស់គាត់នឹងក៏ជាក្តីសង្ឃឹមដែលធ្វើឲ្យគាត់បន្តជីវិតរស់នៅរាល់ថ្ងៃទៀតនេះហើយបនស័ងមានប្រាំងទ្រពធនហើយចង់ជួយនាងដែលបងជួយពួកឯងកន្លងមកអញ្ចឹងតែខុសថងថាមិនជួយបែបធម្មតាមិនធម្មតាសំបីលោកថកែក៏ផងជួយគាត់ដែលគ្មានលក្ខខណ្ឌដែរអរគុណមនុស្សនេះតែនៅក្បែរគ្នារាល់វេលាពេលដែលមានទុក្ខនេះជាពន្លឺចាន់ពេលថ្ងៃអស់ដៅគាត់នឹងក៏ជាក្តីសង្ឃឹមដែលធ្វើឲ្យគាត់បន្តជីវិតរស់នៅរាល់ថ្ងៃទៀតទោះបីជាអ្នកម៉ាក់ខ្ញុំមានធម៌សម្បត្តិស្ដុកស្ដំប៉ុន្តែបើនិយាយពីមនោចេតនាផ្លូវចិត្តគាត់វិញអ្នកម៉ាក់ខ្ញុំខកខ្សត់ខ្លាំងណាស់ពេលដែលគាត់បានដឹងថាកូនស្រីជាទីស្រឡាញ់របស់គាត់បានបំផ្លាញគាត់អស់គ្មានសល់គាត់ក៏បាច់សរសៃឈាមកាំងបេះដូងស្លាប់ភ្លាមភ្លាមដោយទុកឲ្យកូនស្រីដោះសាយកំសត់របស់គាត់រស់នៅលើផែនដីនេះតែម្នាក់ឯងលើកើម្ដងឈួតម្ដងជាព្រះបៃដូចជាកូនកណ្ដុលនៅក្នុងវត្តខ្លាធ្វើឲ្យខ្ញុំកាន់តែមានអារម្មណ៍ថាលែងចង់រស់នៅលើពិភពលោកនេះទៀតទាំងអស់នេះហើយជាមូលហេតុដែលខ្ញុំអត់ចង់រស់នៅទៀតប៉ុន្តែពេលនេះបងមកផ្លាស់ប្ដូរខ្ញុំច្រើនពីមនុស្សស្រីម្នាក់ដែលធ្លាប់តែមានអារម្មណ៍ឈឺចាប់នៅក្នុងខ្លួនតែបងផ្លាស់ប្ដូរធ្វើឲ្យខ្ញុំបានដឹងថាពិភពលោកនេះពណ៌កាឈប់មិនអាប់អួរដោយពិភពលោកដែលខ្ញុំធ្លាប់រស់នៅពីមុនមកអើយខ្ញុំអរគុណបងវិញណាតែនៅក្បែរខ្ញុំរហូតមិនបោះបង់ខ្ញុំដោយអ្នកផ្សេងយាដាដឹងរឿងរបស់គាត់ហើយយាដាមិននឹកស្មានថាគាត់ជួបរឿងដល់ថ្នាក់នេះសោះតាមពិតទៅពួកយើងក៏ធ្លាប់ជួបពួកគាត់នៅពិធីបុណ្យសពរបស់ម៉ាក់គាត់ដែរតែយាដាមិននឹកស្មានថាគាត់
ក្នុងជីវិតគាត់នេះជួបរឿងអកុសលច្រើនយ៉ាងនេះសោះហេតុអីក៏គាត់ជួបរឿងធ្ងន់ធ្ងរយ៉ាងនេះណោះប៉ិនមែននេះនេះបើថាគាត់កើតនៅក្នុងតកូនអ្នកក្រគាត់ជួបរឿងវេទនាអញ្ចឹងវាសមហើយតែនេះគាត់រស់នៅក្នុងតកូនអ្នកកំពុងខ្ពស់គាត់មានទាំងទ្រព្យសម្បត្តិគាត់មានទាំងចំណេះដឹងហើយរូបសម្បត្តិរបស់គាត់ក៏ស្អាតទៀតមិនបានជាគាត់មកជួបរឿងអញ្ចឹងវិញណោះហើយគួរឲ្យអាណិតម្ចាស់តូចណានៅក្មេងលហករស់នៅក្នុងតកូនអ្នកមានលំដាប់តែជីវិតវិញដូចធ្លាក់នរកទាំងរស់ខ្ញុំធ្លាប់ឮម៉ែដងនិយាយប្រាប់ខ្ញុំថាម្ចាស់តូចគាត់ធ្លាប់ប៉ុនប៉ងសម្រាប់ខ្លួនច្រើនដងហើយប៉ុន្តែអត់បានសម្រេចក៏ព្រោះតែគាត់នៅក្បែររហូតមិនបដ ாய் ឲ្យម្ចាស់តូចនៅម្នាក់ឯងទេអញ្ចឹងហើយបានធ្វើឲ្យម្ចាស់តូចគាត់មានសម្ពាធគាត់ធុញថប់ហើយបងធំឥឡូវបងធំគិតមិនចំពោះម្ចាស់តូចនេះជាអ្វីដែលពួកខ្ញុំទាំងអស់គ្នាចង់ដឹងបងក៏ជួបនឹងតែចៃដន្យដែរតែមានអារម្មណ៍ថាមាននិស័យបងណិតនាងហើយចង់ជួយនាងតែបងជួយពួកឯងកន្លងមកអញ្ចឹងតែខុសថងថាមិនជួយបែបធម្មតាមិនធម្មតាសំបីលោកថកែក៏ផងជួយគាត់ដែលគ្មានលក្ខខណ្ឌដែរអូយសំបីថាលោកថកែក៏ព្រមជួយសម្ព័ន្ធ OND ពិតជាចម្លែកណាចម្លែកមែនណាសំបីតែបងក៏ដឹងថាមកពីហេតុអីដែរម៉ូតអាវបងសិតតែស្អាតស្អាតហើយថ្លៃមើលតែក៏ថ្លៃដែរតែម៉ូតដូចជាហួសសម័យតិច Good និយាយត្រូវផ្នែក3មែនថាជាយ៉ាដានៅហាងច្រើនឯប្រហែលជាឃើញមនុស្សក៏ច្រើនម៉ូតក្អែក៏ច្រើនបានជាមើលផ្លែដឹងភ្លាមយ៉ាដាដឹងអត់ថាមកក្អែនឹងបងទិញយូរហើយទិញតាំងពីបងរៀបការម៉េតែតាំងពីបងមានគ្រួសារមកបងក៏មិនដែរទិញទៀតទេសូម្បីតែមកកាហ្វេហេតុអីមិនមែនមកពីបញ្ហាលុយទេហ៎មកពីចិត្តបងអត់សប្បាយចិត្តបងក៏គ្មានអារម្មណ៍ធ្វើខ្លួនទៀតទេពេលដែលដឹងរឿងបងហើយខ្ញុំកាន់តែខ្លាចមនុស្សប្រុសឈួតម៉ែដូចគ្នាទាំងអស់ណែប្រហែលជាវាសនាបងអត់ល្អដូចគេបានជួបមនុស្សប្រុសហើយសោះអញ្ចឹងយ៉ាដែរចានេះជាលិខិតការថ្មីបង
ង់បានអីពីបងទេហើយខ្ញុំជួយគឺជួយដល់ចិត្តមួយទៀតគឺដោយសារតែបងថ្ងៃធំបាក់គាត់ទេនេះហើយបនសាំងមានប្រាំងទ្រពធនហើយវាមិនព្រមសាបចប់រឿងតែម្ដងទៅនៅយកកម្មគេឯងដល់អង្ការណាទៀតមានដាមានដាតែយើងមិនឲ្យរឿងវាចប់ដល់ងាយងាយទេអរគុណមនុស្សនេះតែនៅក្បែរគ្នារាល់វេលាពេលដែលមានទុក្ខនេះជាពន្លឺចាន់ពេលថ្ងៃអស់ដៅគូតអមិញនេះឲ្យមនុស្សមកយកអវ៉ាន់ចាំងវលីទៅអញ្ចឹងហើយមានប្រាប់យកអមាន់អញ្ចឹងក្មេងអីក៏ឆ្លួយមើលលើពួកនោះប្រាប់ថាធ្វើតែមិនជាម៉ែដោះមកទៅមិនក្មេងនោះហើយទៅដល់ព្រៀងយកមិញហើយវាមិនព្រមសាបចប់រឿងតែម្ដងទៅនៅយកកម្មគេឯងដល់អង្ការណាទៀតមានដាមានដាតែយើងមិនឲ្យរឿងវាចប់ដល់ងាយងាយទេហើយមានដឹងថាវាទៅផ្ទះណាគេដើម្បីថាផ្ទះធំនៅខាងក្រៅកើតក្រុងនោះគឺជាផ្ទះរបស់តកែញូស្កាយផ្ទះតកែញូស្កាយហើយមានអត់ស្គាល់គេអត់បានសើបទេលើថាដូចជាស្គាល់ពពួកឆ្កែយាមផ្ទះនៅទីនោះដូចជាមានឈ្មោះថានាងធីនីមីរ៉ាមីរ៉ាជួញស្បែកគោទៅទឹកអីតានេះពួកវាកំពុងគិតថាត្រីចូលសងពួកវាហើយអញ្ចឹងបានពួកវាខំប្រឹងម៉េះរឿងនេះបើសិនបាត់ដឹងដល់តកែញូស្កាយ
ួយអូនឯងអត់ឆ្មាំងឆ្មៃអត់មើលងាយមនុស្សតូចទៀតហើយហ៊ានហប់អានអ្នកមើលថែសួនទាំងតែអត់ស្គាល់សាវតារបស់គេផងហ្នឹងអានឹងគេហៅថានិស័យខ្ញុំទៅជួបបងឯងប៉ុន្តែខ្ញុំមានអារម្មណ៍ថាចូលចិត្តបងហើយមានអារម្មណ៍ថាកក់ក្ដៅគ្រប់ពេលនៅក្បែរបងហើយជាពិសេសគឺកៅភ្នែកទាំងគូរបស់បងសម្លឹងមកខ្ញុំម្ដងម្ដងវាស្ថិតនៅក្នុងការចងចាំខ្ញុំជានិច្ចបងដឹងអត់ពេលដែលខ្ញុំបានជួបបងដូចបានជួបគ្រូម្នាក់អញ្ចឹងអោះភ្លេចមួយទៀតភ្លេចប្រាប់មុនខ្ញុំបានមកជួបបងហ៎ខ្ញុំបានជួបគ្រូទីម្នាក់គាត់បានយកកាយដៃរបស់ខ្ញុំទៅមើលហើយយកខែឆ្នាំអាយុរបស់ខ្ញុំហ្នឹងទៅគុណគូគាត់ប្រាប់ខ្ញុំថាជីវិតខ្ញុំរស់នៅលើកំណត់មានប្រាក់ទ្រព្យសម្បត្តិស្ដុកស្ដម្ភនិយាយទៅគឺអត់ខ្វះចាយហ្មងប៉ុន្តែជីវិតបែកកណ្ដាលរបស់ខ្ញុំនឹងត្រូវធ្លាក់បាក់ទាំងស្រុងប៉ុន្តែក៏ថាកំតាន់ភ័យពួកជីវិតខ្ញុំនឹងចាប់ផ្ដើមសារជាថ្មីដោយសារតែមានមនុស្សម្នាក់ចូលមកជួយសង្គ្រោះជីវិតខ្ញុំចាំជួយខ្ញុំហើយនឹងផ្ដល់លាភសំណាងឲ្យខ្ញុំអូនឯងជឿគេដែរណៃបើមិនជឿទេសួរតាម៉ែដោះទៅដឹងហីពួកម៉ែដោះគឺជាអ្នកនាំគ្រូនឹងម៉ែវកាលហ្នឹងខ្ញុំក៏មិនជឿដែរពួកគិតថាជារបាយការណ៍របស់ម៉ែដោះដើម្បីលួងលោមខ្ញុំចុះឥឡូវខ្ញុំគិតថាបានជួបគេហើយគ្រាន់តែមិនសិនដឹងពីចិត្តគេថាគេគិតមិនមួយខ្ញុំពួកមើលទៅគេដូចជាសោះក៏ក្រាស់ជាមួយខ្ញុំខ្លាំងហីហើយទៅជឿពាក្យគ្រូទីណែហេគ្រូទីក៏អាចជឿបានដែរឥឡូវចាំតែមើលទៅបានទេញ៉ាំបាយទេមកហូបជាអស់ហើយមកណែញ៉ាំឲ្យបានច្រើនទៅធ្វើការងារហត់ផងអរគុណអរញ៉ាំមកច្រើនដែរពីដឹងហើយលោកប៉ាពួកចង់ទេតែល្មមអាឡូប៉ានេះមេរ៉ាក៏ពួកធ្វើស្អីវិញនោះប៉ាឲ្យគេមកយកអវ៉ាន់ទាំងព្រឹកនេះហើយជំនាញបាត់មកយកទៅភ្លឺហើយមានប្រាប់ខ្ញុំអត់ម៉ាត់ទេហើយប៉ាមិនដឹងរឿងហ្នឹងអ្ហ៎ប៉ាដឹងហើយប៉ាដឹងតាំងពីយប់មកតែប៉ាខលទៅឯងមិនលើកយ៉ាងម៉េចឯងទៅដើរលេងក្នុងក្លឹបហ្នឹងសប្បាយណាស់ទៅហ៎ណាតោះបកកទៅជារឿងធំឆ្លោះគ្នាជាមួយប្អូនម្ដងណាឬថាដេញគេចេញពីផ្ទះរហូតហើយឥឡូវមកវាយគេច្រានគេដួលមានរបួសទៀតឯងធ្វើបែបនេះសមជាបងប្រុសរបស់គេដែរទេដឹងហើយបើឯងចេះកាន់ជើងវាហើយជឿវាអញ្ចឹងទៅចុះវាចេះបានចិត្តហ្នឹងបានបានកាន់ជើងអាណាទេហើយមីរ៉ាក៏បានមកជួយប្រាប់ប៉ាដែរគឺម៉ែដោះមកប្រាប់ប៉ាប៉ាហើយរវាងមីរ៉ាហើយម៉ែដោះនេះខុសគ្នាត្រង់ណាទៅតែប៉ាជឿទុកចិត្តលើម៉ែដោះណាគេនៅបម្រើនៅក្នុងគ្រួសាររបស់ប៉ាជា20ឆ្នាំណាស់មកបាទប៉ាមិនចង់និយាយច្រើននោះទេដោះស្រាយបញ្ហានៅក្រុមហ៊ុនរឿងការងាររបស់ឯងឲ្យតែល្អទៅរឿងមីរ៉ាទុកឲ្យប៉ាជាអ្នកដោះស្រាយប៉ាប៉ាគិតថាល្អហូបប៉ាណាស់ទៅហីហ៎នេះ
ដែលមីរ៉ាទៅនៅផ្ទះគេអញ្ចឹងចុះបើដឹងឮដល់គេទៅគេគិតថាគ្រួសាររតនៈដែរនេះអីក៏ចាប់ណាផ្ទះខ្លួនឯងនៅអត់កើតទេហើយទៅនៅផ្ទះគេសំមុខបែងឯងរឿងគ្រួសារនេះវាយ៉ាប់យូរណាស់មកហើយគឺដោយសារអ្នកណាបងមិនស្គាល់ប្អូនប្អូនមិនជួលមុខបងឯងគិតថាមកពីវងតកោរបស់លោករតនៈដែរឬក៏មកពីមានមនុស្សក្បាលរឹងមីនេះយកតែឈ្នះដូចជាឯងអញ្ចឹងហ៎ប៉ាប្រាប់ឯងណាមីរ៉ាគេមិនត្រឡប់ទៅនៅផ្ទះនោះវិញទៀតទេចឹងហើយឯងកុំទៅរវីរវល់ជាមួយនឹងជីវិតគេទៀតប៉ាចេះដោះស្រាយនេះជាកម្រងខនដូថ្មីរបស់យើងអូនឯងមើលមើលកំតាន់មើលអូនសួរមួយនេះហើយបនស័ងមានប្រាំងទ្រពធននិយាយទៅរកការចំណាយសម្រាប់ពួកអូនទាំងអស់គឺគាត់ឲ្យទៅខាងក្រុមហ៊ុនទាំងអស់ថោមិនក៏បងមិនយកទាយច្រើនច្រើនមកកូនស្រីគាត់គាត់មើលថែផងឲ្យបងជាអ្នកមើលថែអរគុណមនុស្សនេះតែនៅក្បែរគ្នារាល់វេលាពេលដែលមានទុក្ខនេះជាពន្លឺចាន់ពេលថ្ងៃអស់ដៅគុណនេះជាកម្រងខនដូថ្មីរបស់យើងអូនឯងមើលមើលកំតាន់មើលអូនសួរមួយលោកប៉ាអូនប៉ាប្រកាសថាឲ្យបងជាអ្នករៀបចំឲ្យអូនប៉ិតមែនអូនហ្នឹងហើយបងបានយល់ព្រមមួយគាត់ថាបងនឹងមើលថែអូនទាំងផ្លូវចិត្តនិងផ្លូវកាយផ្លូវចិត្តផ្លូវចិត្តមកជើផ្លូវចិត្តគឺឲ្យអូនញ៉ាំឆ្ងាញ់កែងស្រួលមិនងក់ងល់មិនកឹកច្រើនហើយជាប្អូនស្រីល្អចោះផ្លូវកាយគឺឲ្យរូបរាងអូនរឹងប៉ឹងមាំមួនមានសុខភាពល្អមានគេស្រឡាញ់ច្រើននឹងអីគេនឹងមានសុភមង្គលក្នុងឆាកជីវិតបងប្រកាសឲ្យត្រូវហ៎ថាអាចធ្វើបានហឺទាំងអស់ហ្នឹងតើអ្នកសហការមួយបងដែរព្រោះណែជាម្ចាស់ខ្លួនបងណែគិតថាអូនណែធ្វើអីមានសុភមង្គលណែធ្វើវាយើបងនឹងចាំសម្របតាមតាមអ្វីដែលណែគិតនិយាយទៅបងព្រមគ្រប់បែបយ៉ាងឬអ្វីផ្សេងទៀតក៏បងសុខចិត្តដែរផ្សេងទៀតហ្នឹងអីគេថ្ងៃណាមួយអូនប្រកាសជួបនៅតែអូនស្រឡាញ់ផ្ញើសុភមង្គលលើគេផ្ញើវាសនាលើគេអញ្ចឹងនៅពេលហ្នឹងគឺអូនមានសិទ្ធិពេញលេញក្នុងការសម្រេចចិត្តអីពាក្យទាំងអស់ហ្នឹងគឺជាកំណត់របស់បងឬមើលក៏របស់ប៉ាអូនជាសំដីរបស់ប៉ាអូនក៏បានសារភាពប្រាប់បងថាក៏បានធ្វើបាបម៉ាក់អូនហើយនឹងអូនច្រើនណាអញ្ចឹងទោះបីជាត្រូវលះបងជីវិតក៏គាត់ព្រមដែរដើម្បីសុភមង្គលថ្មីរបស់អូនមើលទៅបងដូចជាស្ថិតស្នាមកលោកប៉ាអូនដល់ហើយគាត់ទុកចិត្តបងហ្នឹងត្រូវហ៎ប្រហែលជាគាត់ឲ្យបងធ្វើការជាមួយនឹងគាត់ហីមិនបងអូនគិតចឹងមកពីលោកប៉ាអូនងាយទុកចិត្តណាគេហីហេតុអីក៏គាត់ទុកចិត្តបងធ្វើម៉េចបងដឹងបើតាមជួបគ្នាដែរនឹងប៉ាអូនប្រើបងពឹងបងគាត់អត់ប្រាក់ខែបងមែនគាត់និយាយមើលបងរឿងហ្នឹងដែរប៉ុន្តែបងអត់យកផងនិយាយទៅ
រាល់ការចំណាយសម្រាប់ពួកអូនទាំងអស់គឺគាត់ឲ្យទៅខាងក្រុមហ៊ុនទាំងអស់ថោមិនក៏បងមិនយកទាយច្រើនច្រើនមកកូនស្រីគាត់គាត់មើលថែផងឲ្យបងជាអ្នកមើលថែណែឆ្លើយត្រង់មកបើមិនប៉ាត់អងខឹងឯនេះខែណៃអ្នកបងឲ្យបងជួយតបងគេបងអស់ឲ្យផ្លេចគេអូចុះបងថ្ងៃក្រោយទៅអ្នកផ្សេងពឹងបងបងជួយគេតិចមែនណងៃបើសិនជាបងអណិតនឹងណងៃគេនឹងស្រឡាញ់អញ្ចឹងបានឲ្យថាបងនេះចិត្តទលំទលាយត្រូវគេបងហត់ឯងចំពោះមនុស្សដែលយើងអណិតឲ្យស្រឡាញ់យើងពេញចិត្តនឹងជួយមានអីត្រូវហត់ហើយបងជួយមនុស្សបានម៉ានេះអីបានតែមួយហ្នឹងពីណាគេគឺមនុស្សស្រីឆ្នាំម្នាក់ពងហោរឿងបងហ្នឹងអុយសាំណេះអុយឈឺអត់ដឹងមកឈឺអីអកូននេះដែលនៅក្បែរអូនរហូតអត់អីឡាប់យូសមាក់តោះមកកាទីវិញកុំអើយរំខានពេលបងច្រើនអញ្ចឹងណៃមើលកម្រងខុនដូនឹងចឹងមិនដែរមានអីល្អតែអញ្ចឹងម៉ែដោះជួយមើលថែគីល្អណាស់ទាំងផ្លូវកាយទាំងផ្លូវចិត្តរបស់គេកុំឲ្យគេឬឡើងវិញអសោះចាអឺខ្ញុំមើលទៅម្ចាស់តូចពេលនេះដូចជាចូលចិត្តនាងធីនីខ្លាំងណាស់ខ្ញុំខ្លាចតែថ្ងៃក្រោយទៅបន្តតាមចិត្តរបស់គេសិនទៅគេចង់ធ្វើអីឲ្យគេធ្វើនឹងចុះធ្វើយ៉ាងម៉េចឲ្យតែគេនឹងភ្លេចនាដតការរបស់គេសិនទៅចូលការរស់នៅនៅទីនោះយ៉ាងម៉េចដែរឥឡូវមិនអីទេការរស់នៅក៏ស្អាតហើយល្អប្រណិតទៀតខ្ញុំក៏មិននឹកស្មានដែរម្ហូបក៏ឆ្ងាញ់ព្រោះចង់ភៅប្រចាំនៅភោជនីយដ្ឋានអ្នកនាងចូលចិត្តទីនេះណាស់គិតទៅស្រីម្នាក់នេះពូកែដឹកនាំគ្រួសារមែនកុំមើលស្រាលគេអសោះណាខ្ញុំបានដឹងរឿងរ៉ាវខ្លះខ្លះពីគេគេជាមនុស្សបកាយគេតែម្នាក់អាចចិញ្ចឹមមនុស្សនៅគ្រួសារនោះបានគ្រប់គ្នាចាចាមែនហើយបងប្អូនប្រុសស្រីគេសិតតែពេញវ័យទាំងអស់ហើយក៏មានការងាររៀងរៀងខ្លួនដែរហើយពួកគេក៏មិនសូវមានពេលមកនិយាយលេងអីជាមួយយើងប្រហែលដែរពេលនេះណែនាងចូលចិត្តទីនេះណាស់មិនចង់ត្រឡប់ទៅវិញទេខ្ញុំគិតថាលោកម្ចាស់គូតែមកនិយាយជាមួយម្ចាស់ផ្ទះគេហើយចាំខ្ញុំរកពេលទំនេរសិនបានហើយចាចាលោកម្ចាស់ជម្រាបលាអូនយល់ទេហេតុអីលោកប៉ាឲ្យមីរ៉ាត្រូវនៅជាមួយនឹងម្ចាស់យូស្កាយនោះមានរឿងស្អីទៀតគឺដោយសារតាមីលអត់មីរ៉ាហ្នឹង
វាចង់ឲ្យបងចុកចាប់ហើយវាខ្លាចបងអស់ក្បាលវាត្រឡប់មកវិញទៅបានជីវិតទៅពឹងពាក់ខាងនោះហើយម្យ៉ាងទៀតវាដឹងថាបងចេញចូលផ្ទះគេមិនបានមិនត្រឹមតែប៉ុណ្្នឹងឯងមនុស្សបោះអស់បានប្រាប់ថាបន្តិចទៀតលោកប៉ាឲ្យមីរ៉ានោះមកគ្រប់គ្រងក្រុមហ៊ុនជំនួសយើងទៀតផងថាម៉េចនេះមានរឿងដល់ថ្នាក់នឹងផងចាំមិនក៏លោកប៉ាអត់មានប្រាប់បងសោះអញ្ចឹងហើយទៅគ្រប់គ្រងក្រុមហ៊ុនសាខានោះមិនកើតបើវាទុំជាពីឈួតប្រហែលថ្ងៃមុនហ្នឹងហើយឲ្យទៅគ្រប់គ្រងក្រុមហ៊ុនប៉ុណ្ណាប៉ុណ្ណីអញ្ចឹងនេះបងក៏មើលស្រាគេពេកពីមុនគេឈឺតែឥឡូវនេះគេមានអ្នកជួយពីក្រោយទៀតបងតែចាត់ការរឿងនេះបានបានបងនឹងឲ្យមនុស្សទៅស៊ើបការពីស្រីដែលនៅពីក្រោយមីរ៉ានោះថាការថ្លើមរបស់វាប៉ុណ្ណាបានវាមកហ៊ានកង់ជាមួយនឹងយើងហើយម្យ៉ាងទៀតក៏ចង់ដឹងថាតើពួកគេកំពុងតែមានផែនការអីគេខ្លះការងារសំណង់មកពិភាក្សាជាមួយនឹងម្ចាស់តូចអំពីការសាងសង់ផ្ទះថ្មីបងចង់សួរម្ចាស់តូចថាម្ចាស់តូចចង់ពិភាក្សារឿងការសាងសង់ផ្ទះមុនឬមួយក៏ការគ្រប់គ្រងក្រុមហ៊ុនមុននេះហើយបនស័ងមានប្រាំងទ្រពធនដូចជាមិនសមសោះនេះពិតជាស្អាតខ្លាំងមែនតើនេះគង់តែស្គាល់គ្នាទេណាបើសិនជាមិនស្គាល់វិញប្រកាសជាញ៉ែមានអីញ៉ែបានកញ្ញាទៅបើចិត្តងាយហ្នឹងមិននៅដល់ឡើយទេអរគុណហើយក៏មានកដោតិចជួយចិត្តដែរសង្ឃឹមតានាងពេញចិត្តខ្ញុំឮថាមីលអត់មីរ៉ានោះវាដូចជាមានរឿងអាចកំបាំងណាស់មែននេះប៉ាមិនចង់និយាយតាមទូរស័ព្ទទេហើយត្រូវតែឡើងមកជួបប៉ាភ្លាមរៀនចប់បាញ់ឈុំចិត្តស្នា